គ្នាបាទហើយចង់ដឹងថាអ្នកណាគេដែលបើបានបាត់ការនៅក្នុងរាត្រីនេះណាបាទ បាទកបាទីបងកបាទី និយាយទៅសិតតែអ្នកចង់ការមែនអត់បាទព្រោះធម្មតាយើងស្គាល់យើងថ្ងៃនេះគេបាទគេស្គាល់គឺ surprise គឺឆ្លើយយើងថ្មីរបស់យើងសម្រាប់ថ្ងៃនេះណាបាទពីវិជាយើងយកគេធ្វើទៅបាទគេធ្វើជូនចំណងដៃ168ដុល្លារដល់គូស្នេហ៍បងប្អូនបងប្អូនទៅទិញមកខំគុណបាទអញ្ចឹងត្រៀមហើយទេ2 3សូមអញ្ជើញ បាទសូមជម្រាបឡើងលើវេទិកាត្រីបាទឥឡូវមុនមកមួយណាបាទយប់មិញមានដេកទៅសក់ឃើញពោះអីហ៎អត់ដេកទៅសក់ឃើញពោះទេហើយដល់ពេលចាប់បាត់ការបានអញ្ចឹងអឺមានអារម្មណ៍បែបណាដែរសម្រាប់ថ្ងៃនេះសប្បាយណាមកសុំដាក់មីក្រូមកឲ្យបងប្អូនយើងលឺផងបាទហើយមានសង្សារនៅនៅទេអូអញ្ចឹងកាលណាតែបានបាច់ការនេះហើយគឺមានហើយបាទបងប្អូនយើងនៅក្នុងរោងស្រឡឹងឃើញគាត់អត់ខ្ញុំមិនជឿថាអត់ឃើញ បាទបើគាត់នៅឡើងប្រព័ន្ធណានៅហ្នឹងបាទតែឥឡូវជាចុងក្រោយមានអីជូនពរទៅដល់គុណកន្លះគុណរបស់យើង ចាំក្រោយសូមជូនពរអ៊ីនិងពូ បាទ ស្រឡាញ់សេកាដល់តាមខ្នង បាទ មានសុខភាពល្អនិងរកស៊ីមានបាន បាទ OK អរគុណណាបាទអញ្ចឹងអូមានអាំងប៉ាវទៀតណាដូចខ្ញុំថាអញ្ចឹងបាទនៅក្នុងហ្នឹងមិនតិចលុយទេបាទ។